ដែលវាជាប្រភេទកាសខ្សែដែលមានរូបរាងតូចស្រាលជាពិសេសតំនួនរបស់វាត្រឹមតែ15 ក្រាមតែប៉ុណ្ណោះអ្វីដែលពិសេសគឺជាសម្លេងរបស់កាសនេះអញ្ចឹងមុននឹងចូលដល់ការនិយាយអំពីកាសនេះយើងទៅមើលមុខងារមួយចំនួនរបស់កាសនេះជាមុនសិនតោះទទួលស្នាទាំងអស់គ្នាបាទសម្រាប់កាស AKG 15.5 ម៉ែត្រសម្រាប់ខ្សែរបស់វាវិញគឺផលិតមកមានគុណភាពខ្ពស់និងល្អដែលវាស្វិតនិងមិនងាយដាច់ហើយសម្រាប់នៅលើខ្សែកាសគឺយើងឃើញមានដុំបញ្ជាមួយបាទហើយនៅលើដុំហ្នឹងគឺមានប៊ូតុងបន្ថែមនិងបន្ថយសម្លេងក៏ដូចជាប៊ូតុងស្តុបចម្រៀងនិងមួយចំហៀងទៀតគឺមានកុងតាក់បាទកុងតាក់កាច់ដែលយើងអាចប្រើប្រាស់ជាមួយនឹងទូរស័ព្ទ Android ក៏ដូចជា iOS និងមួយទៀតគឺជារុនស្រូបសម្លេងសម្រាប់ក្របកាសវិញគឺវាតូចគឺទៅពេលដែលយើងញុកចូលទៅក្នុងជួចជៀកគឺវាហឹបណែនល្អមែនតើគឺមិនងាយជ្រុះចេញពីទីជាឡើយសម្រាប់សម្លេងរបស់កាសនេះវិញគឺវាពិរោះបែបមនោសញ្ចេតនានិងសម្រាប់សម្លេងឧបករណ៍តន្ត្រីវិញគឺរឹតតែ clear ច្បាស់ល្អមែនតើសម្រាប់បង្គំរបស់វាគឺ Mopi Drive Duodynamic Drive នឹងមានដូចជា Warm Bass ទំហំ 5.8 mm និង Crystal Clear High and Mid មាន 9.2 mm សម្រាប់កាសនេះផងដែរគឺវាជាប្រភេទកាស Hi-Res Audio សម្រាប់ដែលលោកអ្នក ចង់ទទួលបានសម្លេងពិរោះច្បាស់ AKG N25 នេះគឺវាស័ក្តិសមសម្រាប់លោកអ្នក បាទសម្រាប់ frequency របស់វាវិញគឺមាន 20-40 kHz និងសម្រាប់កម្លាំងរបស់វាវិញគឺមាន 5 mW និង sensitivity របស់វាគឺមាន 103 dB SPL សម្រាប់ sensitivity 103 dB SPL ហ្នឹងគឺគេចង់និយាយពីសម្លេងដែលចេញពីកាសហ្នឹងបុកមកក្នុងត្រចៀករបស់យើងតែម្ដងអ្វីដែលកាន់តែពិសេសមួយទៀតគឺវាមាន ដុំ មួយដើម្បីឲ្យយើងប្រើប្រាស់នៅលើយន្តហោះបានជារួមមកសម្រាប់កាស AKG N25 នេះ គឺវាស័ក្តិសមបំផុតសម្រាប់លោកអ្នកដែលចង់ទទួលយកបទពិសោធន៍សម្លេងពិរោះច្បាស់និងយកវាមកប្រើប្រាស់ជា ear monitor ក៏បានជាពិសេសលោកអ្នកក៏អាចយកមកស្ដាប់កម្សាន្តគឺពិតជាស័ក្តិសមមែនតើបាទសម្រាប់បងប្អូនដែលចង់ធ្វើការសាក់សួរតេស្តឬក៏ទិញបងប្អូនអាចអញ្ជើញមកគ្រប់សាខារបស់ក្រុមហ៊ុន Nanosound ទូទាំងប្រទេសសម្រាប់ក្រុមហ៊ុន Nanosound យើងខ្ញុំក៏មានការធានាយ៉ាងត្រឹមត្រូវចេញពីក្រុមហ៊ុនពិតៗ សូមអរគុណសម្រាប់ការតាមដានទស្សនាវីដេអូមួយនេះយើងនឹងនិយាយទៅកាន់អ្នកនៅវីដេអូក្រោយៗទៀត